បែកគ្នាប្រមាណថាឯងថាស្លាប់បាត់ហើយណាអត់នៅរស់ទៀតញោមហើយអណិតលោកនៅលើភ្នំប៉ុន្តែភ្នំលោកចិត្តទីរួមខេតបើភ្នំអាត្មាអត់តយ៉ាប់ហ្មងភ្នំលោកអត់មានទឹកពតទេតែបើភ្នំបរិយអាត្មាទឹកពតជុំវិញខែទឹកឡើងដូចឆ្កែជាប់កោះវាបន់ទៀនក៏មិនសូវសបោអាលុងទឹកក៏មិនសូវមានងប់សតតអ្នកចេះហែលទាំងអស់ដល់ឲ្យចៃណាលុងចង់លុងលោកគ្នាឯងវិញវាបាអាកន្លែងហ្នឹងហើយឥឡូវនេះវាមិនសូវស្រួលខ្លួនអាត្មាវាផ្ដាស់ផ្ដាយនៅជ្រួលខ្លួនដឹងយមោចង់ងប់ហើយឥឡូវនេះគេថ្នាំលេបនឹងប្រចាំមកថ្ងៃនេះនេះបានជួបប្អូនសុភេនញោមមកគេដល់នងជ្រុងស្អាតបើលោកអ៊ំមនសាយមូលលុយខែហ្នឹងណាហើយបើលោកអ៊ំសាន់ណូសាក្របល្មុតអាត្មានេះពងកពើសុភេននេះពងនឹសហើយបោទៅក្របលុញខ្ញុំបែរមើលមូលតាល់របស់ស្អាតហ្នឹងហើយតែស្អាតស្អាតខ្ញុំហើយបើលោកគ្រូកំពុងឆ្នាំងនេះមើលយូរយូរដូចអ្នកខ្វាឆ្លូញយ៉ាងម៉េចទេខ្ញុំព្រោះល្មុចងើមុចងើអញ្ចឹងរួចពិបាកមើលមុខដល់ហើយហើយសាសក្រេងវត្តហើយសក្រេងវត្តគេមូលលុយត្បាល់ដាច់រង្វាន់សក្រេងវត្តឯងដូចឈើបុកខ្មោចបែបមិនសូវមានអីឆាន់ក៏មិនដឹងញោមជឿទេប៉ុន្តែរឿងស្គមស្គមនេះច្រើនតតោះញោមកើតលឿនថ្ងៃនេះញាតិញោមបានមកជុំគ្នាច្រើនអាត្មាក៏សប្បាយចិត្តគ្រាន់តែមិនតាន់បានទេនឹងញាតិញោមថតចង់វិលមុខបើលោកមួយអង្គនោះថតចប់ចង់ស្លាប់លោកឲ្យគ្មានឲ្យលោកមរៀលសោះអីស្អីមិនថាអាយដលអាយដលលោកគ្មានបានមរៀលតែអាយដលស្អប់មុខចង់និយាយរួមមែនក៏មកលោកអ៊ំងាន់មកអីពើមកហ្នឹងមែនតែមិនតែអាយដលចូលចិត្តលោកហ្នឹងឯងអញបើចូលចិត្តតំបុកក្រោយខ្នងនិយាយដើមចាក់រុកឯងឈៀលកសាំងទៀតម៉ាមែនចូលចិត្តអ្នកស្រឡាញ់យើងមុខមុខមុខយើងនិយាយធ្វើដូចស្រឡាញ់ពេញចិត្តដូចគុណក្រោយខ្នងជាឯងដូចផ្ទះមិនធម្មតាទេដោយព្រះអង្គគ្រូភានមករាលោកលើកឡើងមនុស្សយើងគ្រប់គ្នាសពថ្ងៃវានៅក្នុងលោកធម៌ទាំង8ហ្នឹងណាញោមមានលៀបអត់លៀបមានយុះអត់យុះសសើរនិន្ទាសុខទុក្ខអាហ្នឹងគឺជារឿងរបស់សត្វលោកយើងរាល់ថ្ងៃឥឡូវនេះយើងគ្រប់គ្នាទាំងអស់សំណាងបានកើតជាមនុស្សបានកើតជាមនុស្សហើយសំណាងសំណាងទៅមែនទេសំណាងជាងគេអ្នកកើតសម័យអាពួតគេបាញ់ចិត្តងប់ហើយអត់ងប់ទៀតនេះហើយមករស់ដល់ឥឡូវនេះមហាសំណាងហើយញោមហើយថែមទាំងស្រុកយើងមានសុខសន្តិភាពស្ងាត់ស្ងៀមចេះបន់ទៀនយើងធ្វើងប់ចោលកុំឲ្យតែនិយាយដើមគេចាក់រុកគេអាហ្នឹងជៀសវាងគេវាយងប់ហើយយើងសប្បាយចិត្តធ្វើអីក៏ធ្វើទៅហើយបន់ធ្វើក៏ច្រើនញាតិញោមមិនធុញចឹងមែនទេញាតិញោមញាតិញោមអត់ចេះធុញគ្រាន់តែមកចូលបន់ប៉ុណ្ណឹងទៅវិញញឹកពេកទៅ
ឃើញស្អាតស្អាតមហានេះវិញសង្ស័យចូលម្នាក់2000វិញយាយទុកចិត្តដែរចាញ់យាយក្បែរបាសនោះផង70000យាយនោះគាត់ថាកុំបីដាក់10ប៉ុន្តែចាក់ទុយលេខខុយมันងាយបានទេញាតិញោមមនុស្សនេះកំណើតមនុស្សនេះថ្លៃសំណាងជាងគេដែលគេអាយុប្រហែលយើងគេទៅអស់ហើយហើយយើងមិនព្រមទៅណាសោះនេះមានសំណាងនៅមុខក្រាស់នៅថានធិលថានធិលនេះយាយខ្លះនោះមុខក្រាស់ខ្មឹកអាព្រមទៅតោបាត់អត់ហើយឯងមានការងារទេសនាសូត្រខ្លះអត់ឯងនៅថានធិលថានធិលបានតែ3ថ្ងៃឃ្លានឡើងមកអង្គុយវិញទៀតតែនេះបន់តន់អត់អើយហត់អោមឡានញោមអត់ដងួយងែកមិញវិលកបងម្សិលមិញមកទេសនោះដងឲ្យលាប់ទៅទេសស្រុកកំណើតបរិយជលសាចេញពីបរិយជលសាចេញមកម៉ោង10កន្លះជាងមកដល់កំពង់ធំម៉ោង2សឹងនៅវត្តពោធិញ្ញាណចងរឹងសឹងឲ្យព្រឹកព្រលឹមឡើងភ្ញាក់ទៅឲ្យមកវិញទៀតកំសត់ណាស់ញោមជីវិតអ្នកបួសញាតិញោមមានកូនកំឲ្យបួសណាអ្នកបួសនេះដូចលោកម្ចាស់គ្រូព្រះអង្គលោកសេចជ្រុលខ្លួនហើយប៉ុន្តែប្តីល្អអត់មានណាលើសអ្នកបួសនេះទេញោមដូចឯអាដាមឡុងយន្តានេះវិញនាងណាបានសំណាងជួយយះឲ្យញោមអើយមិននិយាយមែនតិចតែសុកភេនេះបានមកចំណិតវិញទៅមិនរួចទេអូនមានអីស៊ីទេព្រោះយើងធ្លាប់ប្រសូតធ្លាប់អទេសនឹងសឹកទៅវាពិបាកចឹងបានគេនិយាយថាមានកូនគេមិនឲ្យអ្នកធ្លាប់បួសហ្នឹងតែទេអ្នកបួសពីមុនអ្នកខ្លះហ្នឹងបួស2ឆ្នាំអីសឹកទៅនឹងសតន្តិតស្ទើភ្លើងទេដូចឡុងចន្ទថាអីលេង7 8 10ឆ្នាំនេះឯងវិញហើយបួសនេះបួសមកមហឹងហ្មងខ្ញុំសឹកទៅឲ្យកូនមិនខុសទេដាំតតែផឹករាល់ថ្ងៃមានចេះរស់ស៊ីអីឆាឲ្យកូនកំមុំឆាចោលតទេប៉ុន្តែសរសើរណាញោមសរសើរដូចលោកឪមនសាយអីលោកមើលទៅមើលដូចកំឡោះញោមបើតាមពិតកំឡោះចាស់ទេព្រោះបញ្ជនតែចិត្តសែហើយប៉ុន្តែចេះកាត់ចិត្តកាត់អីបួសបាននឹងអាត្មាសរសើរណាញាតិញោមមើលណាវ័យប្រហែលប្តីយើងមិនប្តីយើងមួយថ្ងៃយវង4ដងប៉ុណ្ណោះណាហើយមកប្រៀបធៀបមួយលោកនេះមិនបានទេបាត់ទៅលោកដូចអាត្មាអីសំដីអាក្រក់មែនប៉ុន្តែចិត្តល្អណាឥឡូវមានគេខមមិនតាដឹកគុណមន្តទេសដឹកគុណយល់ថ្លៃប្រមាណគេខមមិនមកស្គួតស្គួតអញ្ចឹងណាអាត្មាមិនថាទេថាចាំទេសចាំយិតទៅនិយាយថ្លៃស្អីអញ្ចឹងឲ្យតែច្រើនស្គួតទេណានិយាយចេញមកដូចលបអញ្ចឹងប្រឡាក់ប្រភ្លុងតណើតណើតនិយាយចេញមកហើយមានអ្នកមួយគេសួរថាចុះឥឡូវហ្នឹងបើមនុស្សដែលយើងស្រឡាញ់ងាប់បាត់ទៅហើយត្រូវកាត់ចិត្តដូចម្ដេចងាប់តាមទៅហេអូខ្វះពាក្យសួរឆ្ងល់ដែរបើស្រឡាញ់គេងាប់តាមទៅនៅរស់រស់ស្អីអត់ទៀតអាមនុស្សនិយាយចេញមកដូចមិនចេះអសរអញ្ចឹងអញ្ចឹងដៅវាហាយទេមែនណាអាមនុស្សពងហេវហងហ្នឹងឯងពិបាកដែរកន្លែងហ្នឹងដល់គាត់សួរអញ្ចឹងដាក់អញ្ចឹងឲ្យសមមុខទៅកាត់ចិត្តដូចម្ដេចទៅកាត់ចិត្តអីមិនកាត់ទៅបើមិននេះរោទៀតទៅអរោបានប៉ុន្តែបានដល់យើងស្អាតដែរលេងមុខដូចចោបឆែកហ្នឹងរោអីទៅដូចកពីញរៀបលក់មិនដាច់អីវិញលេងអីចេះអាអាចេះឆ្ងល់ញាតញោមមើលកុំពិបាកចិត្តអី
ធម្មតាទេខ្លះនឹងក៏មានប្តីខ្លះនឹងក៏អត់ប្តីខ្លះនឹងក៏មិនម៉ាយមិនយកប្តីនេះគឺសុទ្ធតែមានភាពឆ្លងកាត់ការលំបាកផ្លូវចិត្តហើយធម៌ទេសនាមានតម្លៃគេចូលចិត្តបំផុតអាពេលគេខូចចិត្តនឹងដោយអាត្មានេះមិនគេត្រូវការណាគេថាពិបាកចិត្តបានស្ដាប់ដូចគុណទៅអត់ខ្វល់ឥឡូវប្តីផឹកឲ្យងាប់ក៏មិនខ្វល់គេថានៅកពួតគេទេមកគេថាកណាស្រឡាញ់ដូចគុណឯងចូលចិត្តពេកឥឡូវប្តីកណាលេងបានសម្រេចលេងចោលហ្មងកណាថាអើយមិននិយាយដូចស្គួតចឹងមកយកគ្នាវិញតើអត់ថាដូចគុណឯងថាគេថាកណាចូលចិត្តដូចគុណឯងប្តីគេថាអឺថ្ងៃទៅយកលោកនឹងរស់ហងអឺឥឡូវលេងដាច់បានសម្រេចគេថាណាតើអត់ខ្វល់ទេបានពីនេះអត់យកទៅអើជួយងាប់ហ្នឹងឯងទៅទេសនឹងវាយអាយ៉ាក្បាលទៀតពងអត់សក់ផងក៏តាមដំណើរអញ្ចឹងទៅធ្វើមកនេះនិស្ស័យហ៎ញោមដូចយាយមួយក៏ទេមកអាត្មាអញ្ចឹងគាត់ថាបានស្ដាប់ដូចគុណជាអស់ហលីងគាត់ថាអញ្ចឹងណាហើយយាយនឹងសង្ស័យចង់អូសកលាស្រឡាញ់ឯងហ៎មិនទួលមិនមែនចិត្តងាយទេឃើញតែមាត់រៀងប៉ាចអាហារអីចេះហ្នឹងមិនក្តោដោយទេអូនទោះល្មុកដូចទូកុនអីដែរបានបថុយថាមុខដូចកបាត់ឆែបឯងវិញសុកចិត្តងាប់អូនចឹងមិនថាកុំចេះតានេះនោះមិនក្តោដោយទេយាយជីឯងបាច់មើលមុខបងទេអូនទៅមរួយទេសុកចិត្តដាច់ខ្យល់លើក្រេទេនោះមែនមើលតានោះលុយហាមាត់អស់លីងអាណិតអត់ដល់ដល់រស់ដល់ជុំអត់ទេខ្ញុំអញ្ចឹងបានថារឿងផ្លូវចិត្តនេះហើយផ្ដាំញាតញោមទាំងអស់គ្នាហើយរឿងស្នេហានិយាយបន្តិចទៅស្នេហាសពថ្ងៃនេះគឺស្នេហាបោកប្រាស់គ្មានពីណាស្រឡាញ់យើងពិតប្រាកដទេស្រីក៏ដោយប្រុសក៏ដោយបើពិតប្រាកដទៅដូចគេសួរមិញអញ្ចឹងចិត្តបើគេស្លាប់អញ្ចឹងយើងកាត់ចិត្តដូចមិនដេចបើស្រឡាញ់ពិតវាងាប់តាមគ្នាបាត់ហើយប៉ុន្តែវាក្បត់ហ្មងវាព្រមងាប់តាមប្តីវាឃើញអាហ្នឹងវាអញ្ចឹងទៅអញ្ចឹងគ្មានពិតប្រាកដទេហើយអាភាពស្អាតល្អនេះវាមកឆាវដូចភ្លើងច្បើមអញ្ចឹងកាលយើងតុបតែងទៅស្អាតទៅថ្ងៃណាអស់លុយទៅមុខឲ្យក្រៀមផ្អេះអញ្ចឹងទៅដូចអារបៀបច្បើមឆេះអស់នៅកំតិចអញ្ចឹងអីចេះឆ្ងល់ចេះប្តីអញចេះរកក្រៅចេះអញមិនបានគេមើលមិនឃើញមើលមុខខ្លួនឯងដូចស្បែកគង្គក់កំថាតែប្តីញោមឯងតែអាត្មាក៏ទៅរកទៀតដែរមនុស្សប្រុសចិត្តវានឹងកាលពីក្មេងរកក្មេងប៊ីប៊ីងាប់នៅទៅរកក្មេងទៀតពាក្យចាស់គេថាដល់នោមដាក់ផេះលេងហុយនោះណាទៅយល់ពាក្យនឹងផងអញ្ចឹងយើងមិនបាច់តូចចិត្តទេព្រោះយើងមានធัวស្ដាប់គ្នាពធัวឥឡូវតាមវិទ្យុតាម YouTube តាម Facebook ខ្វះស្អីញាតញោមហើយមានអីត្រូវពិបាកស្ដាប់ទៅធัวទៅធ្វើចិត្តឲ្យសុបាយទៅគេទៅឯណាទៅមនុស្សស្រីតាំងចិត្តនៅក្បែរយើងប្តីយើងនៅឆ្ងាយប្តីគេបើសំខាន់កុំឲ្យទៅបំផ្លាញរបស់ពីផ្ទះហើយទៅឲ្យទៅហាមខាត់ហាមបានឬអើនៅមុខក្រោយខ្នងគេក្បត់ដដែលយល់ទេប៉ុណ្ណឹងបដោទៅតាមយថាកម្មបើវាកើតអេបងប់ធ្វើបុណ្យឲ្យវាទៅណាអាប្តីចឹងចឹងបើប្តីយើងរួមបានល្អទេឥឡូវនេះបើល្អមកបួសអស់ហើយនេះសិស្សប្តីល្អទាំងអស់ញោមនេះមកជួនេះឡុងញ៉ាន់ថានេះល្អជាងគេហ្មងម៉ែក្មេងនិយាយដើមវិញទៅគ្នាចាក់រុកទៅគ្នាឆ្កើស្គៀលខ្វេះខ្វាយទៅគ្នាចឹងណា
អានឹងជារឿងធម្មតាអញ្ចឹងទេអញ្ចឹងបានថាកុំពិបាកចិត្តខ្វល់ចិត្តអីហើយមានទ្រព្យសម្បត្តិប្រឹងប្រែងធ្វើបុណ្យឲ្យទាននោះកុំកំណាញ់យើងគ្រប់គ្នាអញ្ចឹងបានមានសេចក្តីមួយគេសម្ដែងថាមនុស្សយើងសពថ្ងៃហ្នឹងស្លាប់ហើយផងកំពុងស្លាប់ផងបំរុងស្លាប់ផងនេះជាមុខអ្នកបំរុងទាំងអស់នេះតិចថាមិនជឿទៅហ៊ានស្បត់សម្មុខអ្នកបំរុងទាំងអស់នេះអ្នកស្លាប់ហើយហ្នឹងហើយអស់ហើយពួកដុតហើយយកខ្ជុំយកអីអស់អាអ្នកកំពុងហ្នឹងកំពុងរាល់ថ្ងៃអានេះជាអ្នកបំរុងទាំងអស់នេះអញ្ចឹងយកល្អលោកដីបានលុយអីហ្នឹងយើងដឹងតែជីវិតយើងមិនរស់ទេប្រកែងលោកហើយទៅមិនឲ្យចង់បានអីទេលោកយកសបផ្សាយធោអាហ្នឹងដោយថ្មអីហ្នឹងយកឆាន់យកអីចាយវាអីមានកម្លាំងទេស្ដាប់ចឹងណាវៃជិញមន់ដុតអីយ៉ាអញ្ចឹងទេជីវិតលោកសងគ្មានធ្វើអ្នកមានស្អីទេឃើញលោកទេសនាមួយថ្ងៃ2 3រោងខ្លះចំណែនលោកបួសលោករស់ស៊ីមានជីសាឡានហើយស្អីណាប្រើស្អីរបស់ទំនើបទំនើបចុះលោកមានបេះដូងមានថ្លើមដូចយើងដែរមើលលោកអត់បេះដូងអត់ថ្លើមលោកងាប់បាត់ហើយមានចិត្តស្រឡាញ់ដូចគ្នាញោមបញ្ចោអប្រអប់មុខដូចគេចង់បាញ់ដូចគ្នាហ្នឹងមែនលោកក៏អស់កិលេសហ្នឹងបើឆ្ងាញ់សរសើរកេះគ្នាឆ្ងាញ់បងគេថ្ងៃនេះបើមិនឆ្ងាញ់ប្រៃខេះឆាន់កើតទៅអស់ចាស់បងនឹងដល់ហ្នឹងណាប៉ិនលោកសັບសັບគ្នាយើងគ្នាលោកទៅឲ្យយើងលឺអញ្ចឹងយើងត្រូវរៀនលះដល់ណាមច្ឆរយៈដោយសភាសិទ្ធជនជាតិសេរីមួយគេសរសេរថាមនុស្សកំណាញ់បាទដើរទៅកាត់ភូមិស្រុកមិនដែលដើរចំពីមុខផ្ទះអ្នកដតីឯងដើររៀងពួនពួនគៀនគៀនអានឹងមនុស្សកំណាញ់ហ្នឹងហើយមួយទៀតគេថាមានទ្រព្យសម្បត្តិតែគ្មានចិត្តសប្បុរសធម៌ស្មើនឹងដើមឈើអត់មានផ្លែមានតែស្លឹកមានតែដើមមានតែមែកមិនគ្មានផ្លែស៊ីយើងមានទ្រព្យសម្បត្តិឲ្យខ្វះការចែករំលែកដោយជាមន្ទីរពេទ្យគន់ភៈបុផាកកបាតក្រហមឬក៏ចែករំលែកទៅដល់ប្រជាជនយើងអ្នកដែលខ្វះខាតដែលអត់គ្មានហ្នឹងយើងមានលួបស៊ីតែឯងចាយតែឯងប្រើប្រាស់តែឯងហ្នឹងអាហ្នឹងគេប្រៀបធៀបថាមានមេឃមានស្លឹកមានដើមប៉ុន្តែវាអត់មានផ្លែហើយព្រោះមនុស្សហ្នឹងវាកំណាញ់កំថាដល់អ្នកដតីខ្លះហ្នឹងកំណាញ់ទាំងខ្លួនឯងទៀតហើយមិនដឹងជាខំដើម្បីអីអញ្ចឹងបាទអាត្មាតែងតែក្រើនរំលឹករឿយរឿយថាបើញោតញាតញោមត្រឹម3ជាង40ធ្លាក់49អីធ្លាក់មកក្រោមអាត្មាគិតថាអើធ្វើបន់តិចតិចហូបច្រើនទុកដាក់លុយកាក់ឲ្យច្រើនព្រោះយើងមិនតាន់មានកូនកាអស់អាហ្នឹងអាត្មាអត់និយាយទេអារបៀប59 6ជាងឡើងដល់ចិត្តវណ្ណៃនៅកំរិះដល់ណាទៀតបើដុតស្អែកស្អែកទៅហើយហ្នឹងអាត្មាឆ្ងល់កន្លែងហ្នឹងអញ្ចឹងបានថាទៅបន់អីវិញឯងសូត្រចង់ងប់ប្រកេនទីទីលេង15000អីវិញចាយស្អីឆ្ងល់ដែរហ្នឹងហើយកំងសិពឹសស្ដា7មេធ្វើដូចស្លាប់ងប់យកលុយទៅបានប្រកេន20000អីវិញវាមិនឆ្ងល់ដែរមិនទៅចង់បានស្អីទេបើនៅធ្វើអីវាសំរុំតិចទៅយើងនឹងមិនមែនសัตว์ណាហើយកំណាញ់នោះកំណាញ់មិនថាអត់មិនថាឲ្យវិញមែនណាហើយខ្សែកោពាក់ចំផ្កាប់មុខ15000អញ្ចឹងអញ្ចឹងមិនដឹងឃើញមុខរៀងស្អាតស្អាតអញ្ចឹងក៏មិនសូវទុកចិត្តបានទេសាតសូតមុនផ្ទះគាត់មក13និយាយលេងទេសិនអ្នក
ចិត្តតលេទាំងអស់ញាតិញោមអ្នកពេញនេះចិត្តល្អណាចិត្តល្អចិត្តល្អគាត់មិនប្រកេតចិត្តល្អហើយបងថ្ងៃសិលវិញម្ដែលទិញធ្វើម្ហូបខ្លួនឯងយ៉ាទិញចុក1500ទឹកម្ដងឡេវខេវឡេវខេវទឹកសឡងទៅលុយអាត្មានឹងដឹងដាក់បាតលោកទៀតបើអ្នកសោកខ្សែមុនទៅវត្តគេឡើងដល់ម៉ោង4ដាំស្លឆាជៀនមួយឆ្ងាញ់តែញោមពេញគាត់ថាដល់សំណប់ពេកស្រួលអើយបាក់ទេថ្ងៃសិល1500ណាលោកឆាប់អស់អើយសល់3ថ្ងៃអឺ3ថ្ងៃបាត់ណាតែឆ្លោយណាស់ខ្លះសេអីក្នុងទូអាទឹកហ្នឹងអាចចេះឆ្ងល់ចុះខំទីអីស្វាត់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 ចុះនិយាយអស់ចឹងមកនោះរៀងមើលមានញាតិញោមណាមិនពេញចិត្តតលេងប៉ាអាត្មាចូលអាសុខពីសុខមានទេអត់មានក៏អត់ទេអាត្មាអត់លុយតែប៉ុណ្្នឹងហ្នឹងបើតែបើមានក៏មានទៅនេះដែរណាតលេបាសាក់អីហ្នឹងណាឡើងឆ្ងាញ់មកមកលើគេនិយាយតែដើរបានបន្តិចទេយមើលថ្ងៃណានេះវាយចេញមិនបន្តិចទៅពីអង្គអីមួយអង្គមិនសាយអីទៅដាក់មកពោះស្នាយទៅវិញមកពោះស្នាយហ្នឹងមកមូនោបហ្នឹងហ្នឹងមកមូនោបមកពោះស្នាយហ្នឹងមកក្បាលពោះដូចធ្នូខ្មោចចេញមកវិញមកធ្វើញាតញោមចម្រើនពរត្រង់ញាតញោមអ្នកធ្វើបុណ្យខ្លះគាត់អត់យល់ទេគាត់នៅប្រកាន់តាមពាក្យចាស់បុរាណថាឲ្យលោកសំណប់ទេប្រកេនស្អីឆាន់នឹងប្រកេនស្អីឆាន់នឹងអញ្ចឹងបុណ្យណាក៏ចាប់ឆាយស្ងោមរះចាប់ឆាយស្ងោមរះព្រោះអាត្មាជួបវិញ្ញឹកហើយដល់លោកចង់ឆ្ងាញ់ចូលហាងវាលួចថតវត្តមើលបុស្សលោកក្បាលល្ងោចូលស្រែហាងអានេះវាធ្វើដូចលោកមិនចេះជ្រួលឆ្ងាញ់ហើយខ្លាំងកថាងលោកនេះដល់ឆ្ងាញ់បានឆាន់មិនឆ្ងាញ់មិនឆាន់បុស្សលោកគេប្រកេនស្អីឆាន់នឹងអញ្ចឹងមិនប្រកេនបែងដបលោកដល់ឲ្យលោកឆាន់ទៅអត់ដាច់ពវៀនស្លាប់លោកអស់ខ្លួនឯងនេះបើហាងណាមឆ្ងាញ់សិនិយាយដើមនេះបាច់ចូលទេហងអើយហាងហ្នឹងអស់លុយច្រើនហើយស៊ីអត់ឆ្ងាញ់តែបើទៅនោះអស់ថោកថោកហើយស៊ីឆ្ងាញ់ទៀតអួតគ្នាអញ្ចឹងត្រង់លោកប្រកេនគ្នាតែប៉ុណ្្នឹងមានលោកណានិយាយបើអាត្មាមិននិយាយគេស្អប់ស្អប់តែអាត្មាគេស្អប់អាត្មាហ្នឹងជៀសមុខអាត្មារួចមុខមុខនេះវិញអនិច្ចា3មេស៊ីផុយ40000ហ្នឹងធ្វើឲ្យចូលចូលលើប៉ុណ្ណេះបាច់ទេបាច់អីទៀតគាត់ណាស់គាត់ណាស់ផ្ដាំផ្ញើតកុំកំណាញ់ណារៀនលះទៅមានតិចឲ្យតិចមានច្រើនក៏ឲ្យតិចដែរទៅទុកចាយខ្លះមាននិយាយខ្លះចូលមាន100000ចូលខ្ទេចមាន500000ចូលម៉ត់ដល់ហើយអំបិលយើងទុកសម្រាប់យើងខ្លះណាហូបឲ្យឆ្អែតឆ្អែតមានកម្លាំងធ្វើបុណ្យមាននិយាយមួយអួតកណាកូនឲ្យមក600000ចូល50កណាប្រាប់ហេតុតែចូលចិត្តបុណ្យពេកទុកតែ10អាត្មានឹងតិចងាប់ចុះ100000ចាយណាបានមួយខែបើយាយនឹងលេងស៊ីគូរហូតហ្នឹងចឹងកុំចូលពេកមួមមទៅបានហើយបាច់ទេទេវើប្រញាប់ទៅមរងទៀតញោមកុំប្រកែប្រកាន់តាមពិតអាត្មាចង់ទេនោះក្រោយនោះដាក់ឲ្យជ្រះអែលហ្មងប៉ុន្តែដោយសារតែខ្លួនឯងវា2ថ្ងៃហើយមិនតាន់ងូតទឹកទេវារវល់រវល់ពេកចឹងសុំអធិស្ឋានមិននិយាយលេងទេនិយាយមែនតែចេះស្អុយគេទៅអោបហួងមិញចូលបន្ទប់លោកអ៊ូសាណូសាបាញ់ទឹកអប់អស់ចិត្តកន្លះដបមិញលើហោប្រាប់លោកអ៊ូថាឲ្យបើកនេះទៅបើកហាងលក់ផ្លែឈើទៅក្នុងបន្ទប់មិញច្រើនមកមិញអឺលោកចាប់ហួយអឺចាប់ហួយឲ្យសុកពេនគេនេះបោះដុំអាត្មាបោះរាយយើណា
ឥឡូវប៉ុណ្ណេះចុះញាតិញោមអើយកុំបកកែប្រកាន់អីកន្លែងណាល្អក៏យកទៅកន្លែងណាអាក្រក់ញោមឯងយកខ្លួនឯងទៅណាអាត្មាសុំតម្រួយខ្លួនទេវត្តដឹងខ្យល់អីទេដឹងកលហើយសុទ្ធមកថ្ងៃនេះចឹងកុំបកកែប្រកាន់ឲ្យសូមប្រគេនបុណ្យព្រះអង្គគ្រូជាម្ចាស់គ្រប់ព្រះអង្គមានសុខភាពល្អមានប្រជជនយឺនយូរហើយបួសស្លាប់លោកចោបាច់ទឹកបាច់អីទេទុកតឡុងចន្ទថាមួយបានហើយចង់បានពុទ្ធពលដែលគ្មានអ្នកយោណាហើយជូនបុណ្យញាតិញោមបានសុខចម្រើនទាំងអស់គ្នាសូមអនុអាយកិច្ចនាទីដល់ព្រះអង្គគ្រូគឺសវណ្ណរាអញ្ចឹងណាសូមរតនានិមន្តអនុមោទនា